ក្រុមហ៊ុន តបជាប់ពីប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីកំពុងស្ថាបនាតបជាប់ពីគម្រោងប្រលានយន្តហោះមកកាន់រាជធានីភ្នំពេញអភិបាលរងខេត្តនិងជាអ្នកនាំពាក្យរដ្ឋបាលខេត្តកណ្ដាលលោកនៅពេញចន្ទរាបានបានដឹងតាមទូរស័ព្ទថាផ្លូវថ្មីមួយខ្សែនេះមានទទឹងរហូតដល់ 60ម៉ែត្រនិងប្រវែងជាង10គីឡូម៉ែត្រសាងសង់ចេញពីប្រលានយន្តហោះអន្តរជាតិភ្នំពេញ ទៅកាន់ខេត្តកណ្ដាលតបជាប់មកផ្លូវក្រវ៉ាត់ក្រុងមុខនំបន់ប្រជុំជនក្នុងរាជធានីភ្នំពេញលោកបញ្ជាក់ថាផ្លូវមួយខ្សែនេះសំខាន់ណាស់ហើយក៏ជាខ្សែផ្លូវមេក្នុងគម្រោងអភិវឌ្ឍប្រព័ន្ធដឹកជញ្ជូនរបស់គម្រោងប្រលានយន្តហោះភ្នំពេញថ្មីដែលគ្រោងដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ 2028 ទោះជាយ៉ាងណាលោកមិនបានបញ្ជាក់ពីតម្លៃបញ្ចប់ការស្ថាបនាផ្លូវមួយខ្សែនេះពីព្រោះជាគម្រោងរបស់ប្រលានយន្តហោះអន្តរជាតិភ្នំពេញដែលវិនិយោគដោយក្រុមហ៊ុន OCIC ដំបូងឡើយអ្នកឧកញ៉ាពងខៀវសាបានប្រកាសពីការសាងសង់ស្ពានអាកាសប្រវែងជាង 10 គីឡូម៉ែត្រពីប្រលានយន្តហោះថ្មីមកកាន់រាជធានីភ្នំពេញប៉ុន្តែតើគម្រោងនេះផ្លាស់ប្តូរមកសាងសង់ផ្លូវនេះវិញឬយ៉ាងណាយើងមិនអាចស្វែងយល់ការពន្យល់ពីថ្នាក់ដឹកនាំរបស់ក្រុមហ៊ុនបាននៅឡើយនោះទេ តាមផែនការរបស់រដ្ឋាភិបាលនិងក្រុមហ៊ុន OCIC ប្តេជ្ញាឲ្យគម្រោងប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីដាក់ឲ្យដំណើរការក្នុងឆ្នាំ 2028 ដូច្នេះហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗណាក្រៅពីផ្លូវអតិភិបមួយខ្សែដែលកំពុងសាងសង់ក៏នឹងអាចមានការស្ថាបនាផ្លូវជាច្រើនខ្សែទៀតប្រតិក្រឡាគ្នាដែលនឹងចាយថវិការាប់លានដុល្លារទៀតក្នុងការសាងសង់នាពេលខាងមុខនេះ គម្រោងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីបាននឹងកំពុងសាងសង់បាន 50% ហើយគម្រោងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីបាននឹងកំពុងសាងសង់បាន 50% ហើយនឹងរំពឹងថានឹងគ្រោងបញ្ចប់នៅក្នុងឆ្នាំ 2023 ខាងមុខនេះបើតាមការលើកឡើងរបស់លោករឿងសុផាន់ប្រធានក្រុមហ៊ុន Wingrow Realty តាមបណ្ដាញសង្គមរបស់លោកកាលពីថ្ងៃទី24ខែតុលានេះអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីនេះដែលមានតម្លៃ15,000,000ដុល្លារសហរដ្ឋអាមេរិកនិងសាងសង់លើផ្ទៃដី 2,600 ហិកតាជាការវិនិយោគដោយក្រុមហ៊ុន OCIC ចំនួន 90% និងរដ្ឋាភិបាលចំនួន10%គម្រោងនេះមានទីតាំងក្នុងក្រុងតាក្មៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាល អាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីដែលមានចំណតយានយន្តហោះថ្មីប្លែកហើយទំនើបដែលជាប្រលានយន្តហោះលំដាប់ថ្នាក់ UAE ត្រូវបានរចនាឡើងដោយក្រុមហ៊ុន Poster and Panther ដែលជាក្រុមហ៊ុនស្ថាបត្យកម្មរបស់ប្រទេសអង់គ្លេសគម្រោងនេះនឹងក្លាយជាអាកាសយានដ្ឋានអន្តរជាតិធំជាងគេទី9នៅលើពិភពលោកដោយនាំមុខដោយប្រលានយន្តហោះ នឹងនាំមុខអាកាសយានដ្ឋានអន្តរជាតិបេកាំងរបស់ប្រទេសចិននៅពេលគម្រោងនេះបានបញ្ចប់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីនឹងអាចផ្ទុកយន្តហោះធំៗនឹងអាចផ្ទុកអ្នកដំណើរបានរហូតដល់ជាង 27,000,000នាក់នៅក្នុងឆ្នាំ 2030និងអ្នកដំណើរ 30,000,000នាក់នៅក្នុងឆ្នាំ 2050 ដែលស្របតាមផែនការមេនិកាអភិវឌ្ឍ